ៀតដើម្បីមកជម្រាបជូនដល់បងប្អូនបានជ្រាបបាទជនសង្ស័យចំនួន4នាក់ដែលជាប់ពាក់ព័ន្ធនឹងករណីបាទកាច់សោយកម៉ូតូមួយគ្រឿងនៅហាងខារ៉ាអូខេឃុំបឹងធ្នាបាទសេចក្តីរាយការណ៍ពីកម្លាំងនគរបាលអធិការដ្ឋានអធិការស្រុកបានឲ្យដឹងថាបរោះ4នាក់បាទត្រូវបានខកខ្លួនអំពីបតបាទសង្ស័យរួមកំណត់គ្នាកាច់សោម៉ូតូមួយគ្រឿងកាលពីវេលាម៉ោង 1:45 នាទីបាទរំលងអត្រាជាតិចូលថ្ងៃទី22ខែសីហាឆ្នាំ2014នៅហាងខារ៉ាអូខេក្នុងភូមិបឹងស្នោស្រុកបាកានខេត្តពោធិ៍សាត់បច្ចុប្បន្នសំណុំរឿងនេះត្រូវបានបញ្ជូនទៅកាន់ការិយាល័យព្រហ្មទណ្ឌកំណត់ស្រានៃស្នងការនគរបាលខេត្តពោធិ៍សាត់បាក់ពូបាក់ចៅទាំង4នាក់នោះបាទរួមមានឈ្មោះបាទទី1ឈ្មោះរីធីរ៉ាភេទប្រុសហើយសញ្ជាតិខ្មែរអាយុ20ឆ្នាំទី2ឈ្មោះប៉ៅឆុយភេទប្រុសសញ្ជាតិខ្មែរអាយុ24ឆ្នាំទាំងពីរនាក់នេះមានទីលំនៅនៅភូមិបឹងធ្នាស្រុកបាណងបាទស្រុកបាកានទី3ឈ្មោះសុខារានៅដេតភេទប្រុសសញ្ជាតិខ្មែរអាយុ24ឆ្នាំទី4ឈ្មោះវ៉ែនធីភេទប្រុសសញ្ជាតិខ្មែរអាយុ37ឆ្នាំទាំងពីរនាក់នេះបាទរស់នៅភូមិដើមរកាឃុំខ្នាឃុំខ្នាបាទស្រុកបាកានតាមសមាគមបាទបាទសុំតបបាទតាមសមាគមបាទឲ្យដឹងថាម៉ូតូដែលត្រូវបានកាច់សោនោះបាទគឺម៉ាក់ត្រេមម៉ាសេ125ពណ៌ខ្មៅស៊េរីឆ្នាំ2014មានសាកលេខដែលម្ចាស់ឈ្មោះសូបណ្ដូលភេទប្រុសបាទរស់នៅភូមិមេទឹកបាទឃុំមេទឹកស្រុកបាកានបាទម៉ូតូនេះត្រូវបានរកឃើញដោយចៅបានយកម៉ូតូបាទទៅប្លង់ចៅនៅចិត្តផ្សារក្នុងឃុំស្វាយជ្រុំស្រុកលលីភៀខេត្តកំពង់ឆ្នាំងបន្ទាប់ពីម្ដាយបាទជនសង្ស័យឈ្មោះសៀកសីហាបានអង្វរឲ្យយកម៉ូតូទៅឲ្យម្ចាស់គេវិញតាមសមាគមបាទឲ្យដឹងថាមុនពេលកើតហេតុមានមនុស្សចំនួន5នាក់បានមកផឹកស៊ីនៅផ្ទះអៀកសីហាបន្ទាប់មកនៅវេលាម៉ោង11យប់ពួកគេបាននាំគ្នាទៅជាងខារ៉ាអូខេនៅហាងបាទមលុកដងពីក្នុងឃុំបឹងធ្នាពេលចេញពីខារ៉ាអូខេបាទក្នុងចំណោមបាទប៉ពួកចៅទាំង5នាក់នោះបានកាច់កោកាច់សបាទកាច់កោសោម៉ូតូបាទចេញយកទៅបាត់ឯចំណាយឯម្ចាស់ហាងខារ៉ាអូខេបាទឈ្មោះសូបណ្ដូលបានចេញមករកម៉ូតូមិនឃើញក៏បានផ្អើលឆោឡោឡើងហើយក៏បានប្តឹងទៅសមាជិកឲ្យចាប់ខត់ខ្លួនមកមនុស្សទាំង4នាក់នៅសល់នោះនគរបាលខេត្តពោធិ៍សាត់កំពុងកសាងសំណុំរឿងបញ្ជូនបាទជនសង្ស័យតែ4នាក់ទៅកាន់សាលាដំបងខេត្តពោធិ៍សាត់ដើម្បីចាត់ការបាទចាប់ខ្លួនបាទឈ្មោះសៀកសីហាយកមកប្រន់ទៅតាមផ្លូវច្បាប់បាទសូមអរគុណបាទនេះគឺជាព័ត៌មានមួយដែលនៅខាងខេត្តពោធិ៍សាត់បាទការពិតទៅគាត់នឹងជាថាជនសង្ស័យបាទទាំង4នាក់ទាំង5នាក់ហ្នឹងណាបាទបានចូលទៅក្រៅខេហ្នឹងជាមួយគ្នាទេបាទបាទហើយបន្ទាប់ពីចេញមកវិញហ្នឹងគឺជនសង្ស័យឈ្មោះសៀកសីហាហ្នឹងបានកាច់បាទថាធ្វើសកម្មភាពតឯងណាបាទគឺឈ្មោះសៀកសីហាហ្នឹងបានទៅកាច់សោម៉ូតូកាច់កោសោម៉ូតូរបស់ម្ចាស់ហាងឈ្មោះសូបណ្ដូលបាទហើយនៅពេលនោះដល់ពេលដែលហាងម្ចាស់ហាងមកសូបណ្ដូលហ្នឹងគាត់ចេញមកបាត់ម៉ូតូបាត់អីចឹងដឹងថាឈ្មោះសៀកសីហាហ្នឹងយកជំនះកាច់កោយកទៅអញ្ចឹងបាទក៏បានមកខត់ខ្លួនមកជនសង្ស័យ4នាក់ទៀតដែលថាមកជាមួយគ្នាដែរជាមិត្តភក្តិណាបាទបាទចាប់ខត់ខ្លួនតុកហើយបន្តទៀតគឺខាងសមាជិកបាននឹងថាធ្វើការបាទសើបបាទដើម្បីចាប់ខ្លួនជនដៃដល់ហ្នឹងបាទជនសង្ស័យហ្នឹងបាទឈ្មោះសៀកសីហាហ្នឹងដើម្បីយកមកបន្តទៀតតាមផ្លូវច្បាប់បាទរដ្ឋាភិបាលនេះគេហៅថា
គេថាដូចសឡកពឹសទៅត្រាបាទហើយយើងមិនដឹងថា4នាក់នេះគាត់បានរួមគំនិតបានរួមគំនិតឬក៏យ៉ាងណាទេបាទយើងមិនតមិនដឹងតែអ្នកដែលគាត់ប្រព្រឹត្តនោះក៏គាត់បានរត់គេចខ្លួនបាត់ទៅហើយបាទបាទតែប៉ុន្តែម៉ូតូហ្នឹងក៏គាត់អត់បានយកទៅលក់ឬមួយក៏យកទៅណាដែរបាទគឺគាត់យកមកផ្លុងចោលនៅខាងខេត្តកំពង់ឆ្នាំងហ្នឹងបាទបាទដល់ពេលអញ្ចឹងគាត់ថាខាងសមាជិកគាត់មានការឃើញក៏បាទស្រាវជ្រាវទៅហើយពាក់ព័ន្ធជាមួយនឹងករណីបាត់ម៉ូតូខាងលើហ្នឹងហើយជាមួយនឹងជនសង្ស័យទាំង4នាក់ហ្នឹងហើយសម្រេចអ្នកដែលថាដៃដល់ណាអ្នកដែលកាច់ខ្សោម៉ូតូហ្នឹងគឺបានរត់គេចខ្លួនបាត់ហើយបាទហើយបើយើងនិយាយទៅបាទចាប់បានហ្នឹងតែអ្នកថាថាជាមិត្តភក្តិណាតែគាត់បានចូលទៅច្រៀងខារ៉ាអូខេនៅយីហោខាងលើហ្នឹងទេហើយដល់ពេលចេញមកហ្នឹងគឺខាងជនសង្ស័យទី1ហ្នឹងឈ្មោះដែលជាអ្នកកាច់សោម៉ូតូហ្នឹងគាត់បានកាច់យកទៅបាត់ហើយហើយដល់ពេលអញ្ចឹងម្ចាស់ហាងខារ៉ាអូខេបានដឹងថាអ្នកយកទៅហ្នឹងជាគ្នារបស់អបរោះទាំង4នាក់នៅខាងក្នុងហ្នឹងបាទអញ្ចឹងក៏បានចាប់ខោះខ្លួនអបរោះទាំង4នាក់ហ្នឹងដើម្បីថាស្រាវជ្រាវចាប់ខ្លួនជនដៃដល់ហ្នឹងបន្តទៀតបាទបាទហើយយ៉ាងណាយ៉ាងណីនោះគឺយើងអត់តន់ដឹងនៅឡើយទេពីព្រោះថាអ្នកដែលធ្វើសកម្មភាពនោះបានរត់គេខ្លួនបាត់ហើយបាទអញ្ចឹងយើងទៅសល់តែថាអ្នកដែលជាប់ពាក់ព័ន្ធឬមួយក៏ថាមកជាមួយអញ្ចឹងមកជាមួយបាទហើយធម្មតាលោកធារាបាទពេលខ្លះយើងក៏ថារងថ្ងៃនេះគឺហេតុការវាមិនអាចថាស្តៀងគ្នាឬក៏ដូចពីមុនទាំងអស់ហើយលោកធារាបាទជាការគាត់មិនបានដឹងពីសមាជិកមិត្តភ័ក្តិដែលគាត់បានរាប់អានហ្នឹងទេណាដោយឧទាហរណ៍ថាខ្ញុំមានមិត្តភ័ក្តិម្នាក់បាទហើយខ្ញុំណែនាំឲ្យលោកធីរ៉ាបានស្គាល់អញ្ចឹងទៅបាទបាទហើយការជួបជុំគ្នាដូចថាម្ដងឬក៏ពីរដងអញ្ចឹងទៅហើយក៏លោកធីរ៉ាបានចូលរួមក្នុងកម្មវិធីផ្សេងៗទៀតដូចជាករណីអញ្ចឹងបាទហើយយើងមិនបានដឹងថាគាត់ជាមនុស្សម្នាក់ដែលធម្មតាលោកធីរ៉ាបានគេថាមនុស្សមើលចិត្តមិនខ្លួនបាទអញ្ចឹងនិយាយគេថាការរាប់អានល្អល្អើនសុបាយចេះច្រៀងចេះអីបាទអីអញ្ចឹងទៅយើងមិនបានគិតថាគាត់មានគំនិតធ្វើអញ្ចឹងអញ្ចឹងណាលោកធារាបាទអញ្ចឹងធ្វើឲ្យយើងជាប់ពាក់ព័ន្ធជាមួយនឹងការសែបគប់ដែលយើងមិនបានដឹងលោកធារាបាទបាទក៏ធ្វើឲ្យយើងពាក់ព័ន្ធដូចជាយុវជនទាំង4នាក់នេះដែរក៏យើងមិននៅតែមិនទាន់ដឹងថាគាត់ជាអ្នកចូលដៃចូលជើងពិតប្រាកដឬក៏គាត់គាត់ថាជាន់ដានណាបាទតាមគ្នាគាត់ណាបាទបាទព្រោះថានៅក្នុងអ្នកសាព័ត៌មានរបស់យើងនេះគឺក៏អត់បានបញ្ជាក់ថាឈ្មោះសៀកសីហានេះបាទគាត់ថារស់នៅភូមិឃុំនៅកន្លែងណាដែរបាទអត់ជាទេបាទគាត់ថាបាទឥឡូវនេះគឺនគរបាលខេត្តពោធិ៍សាត់បាទកំពុងតែកសាងសំណុំរឿងបាទមិនចូលមកជន់សង្ស័យតែ4នាក់នេះទៅកាន់សាលាដំបងខេត្តពោធិ៍សាត់ដើម្បីធ្វើការបាទចាប់ខ្លួនហើយនេះចង់និយាយថាបញ្ជូនជន់សង្ស័យហ្នឹងដល់ទៅសាលាដំបងបាទនឹងធ្វើការចាប់ខ្លួនខកខ្លួនជនសង្ស័យម្នាក់ទៀតដែលឈ្មោះសៀកសីហាហ្នឹងដើម្បីយកមកផ្ដន់ទីតោតាមផ្លូវច្បាប់បាទអញ្ចឹងនេះយើងមានតែសង្ឃឹមនៅខាងសមត្ថកិច្ចដែលគាត់ថាមានជំនាញខាងថាស្រាវជ្រាវពីថាករណីនេះថាតើជនទាំង4នាក់ហ្នឹងពួកបើយើងនិយាយទៅណាបើសិនតែចាប់បានឈ្មោះសៀកសីហានេះនឹងដឹងហ่ะបាទថាតើជនទាំង4នាក់ហ្នឹងបានសមកំណត់ជាមួយនឹងគាត់អត់បាទបាទហើយបើយើងគាត់ទៅនេះថាចោលដូចខ្លួនណាអាអ្នកយល់ទៅដូចខ្លួនហើយតែដល់ពេលអាអ្នកនៅឧទាហរណ៍ថាគាត់អត់ដឹងអីទេគាត់ស្មានថាទៅជ្រៀងជាមួយគ្នាអញ្ចឹងដើម្បីសុបាយដើម្បីជុំគ្នាអញ្ចឹងទៅបាទដល់ពេលបាទបាទសុំទៅមុនអីអញ្ចឹងដល់ពេលអញ្ចឹងបាទទៅមុនទៅយកសោយកលួចម៉ូតូគេទៅបាទបាទដល់ពេលអញ្ចឹងអាអ្នកនៅក្រោយអ្នកនៅកំពូលអានៅខាងក្នុងនេះអត់បានទៅហ្នឹងអត់បានចេញទៅជាមួយគ្នាហ្នឹងអត់បានគិតលុយទេអត់បានថោកខ្សែថាបានគិតលុយផងមកទៅបាទក៏ត្រូវគេចាប់គាត់ខ្លួនបាត់ហើយបាទគេចោទថាចោទប្រកាន់ពីបទថារួមគំនិតគ្នាជាមួយជនសង្ស័យហ្នឹងដើម្បីលួច
បាទកាច់កសោម៉ូតូបាទពីម្ចាស់ហាងហ្នឹងបាទយកទៅលក់តែរឿងនេះគឺថាមិនបានយកទៅតន់បានយកទៅលក់ទៅអីទេបាទគឺគាត់ឲ្យយកទៅផ្លុងចោលនៅចិត្តផ្សារផ្សារនៅចិត្តផ្សារបាទក្នុងឃុំស្វាយជ្រុំស្រុកលាភៀខេត្តកំពង់ឆ្នាំងបាទបន្ទាប់ពីម្ដាយរបស់ជនសង្ស័យបាទឈ្មោះសៀកសីហាហ្នឹងបានអង្វរឲ្យយកម៉ូតូហ្នឹងទៅឲ្យម្ចាស់គេវិញបាទតែខ្លួនហ្នឹងគឺឈ្មោះសៀកសីហាហ្នឹងក៏បានយកម៉ូតូទៅឲ្យម្ចាស់គេវិញទេព្រោះថាបើសិនជាយកទៅគឺដឹងថាម្ចាស់ហាងគេចាប់គាត់ខ្លួនហើយបាទបាទដល់ពេលអញ្ចឹងអត់ហ៊ានយកទៅទេយកសុកចិត្តយកទៅផ្លុងចោលយកទៅផ្លុងចោលហើយបើហើយក៏រត់គេខ្លួនបាត់ទៅបាទជាមួយលោកសៀកសីហាហ្នឹងណាបាទនេះគឺជាព័ត៌មានមួយដែរបើយើងគិតទៅថាវាយើងជាអ្នកបង្កវាធ្វើឲ្យថាប៉ះពាល់ដល់កិត្តិយសរបស់ក្រុមគ្រួសារផងម្ដាយយើងថែមទៀតបាទព្រោះថាផងម្ដាយរបស់យើងហ្នឹងមិនថាបានបដាបដៅឲ្យកូនដើរទៅផ្លូវអញ្ចឹងទេគាត់តែងតែណែនាំបាទគាត់តែថាកូននឹងខូចអញ្ចឹងទៅគាត់តែងតែណែនាំបាទទាញយ៉ាងម៉េចធ្វើយ៉ាងម៉េចអាកូននឹងមកដើរបាទកន្លងធរវិញបាទគាត់កុំទៅប្រព្រឹត្តអំពើដូចបែបនេះអញ្ចឹងបាទដល់ពេលលួចមកហ្នឹងតាមយើងមើលទៅផៃគាត់យកមកចូលផ្ទះទៀតមកទៅហ្នឹងហ៎បាទថាដឹងដល់ម្ដាយអស់អីអញ្ចឹងណាដល់ពេលអញ្ចឹងបាទម្ដាយហ្នឹងគាត់ថាម្ដាយរបស់ជនសង្ស័យឈ្មោះសៀកសីហាហ្នឹងក៏បានអង្វរបាទអង្វរកូនហ្នឹងឲ្យយកម៉ូតូហ្នឹងទៅឲ្យម្ចាស់ដើមគេវិញទៅបាទឲ្យមានបញ្ហាអីចឹងណាហើយបើតាខ្ញុំគិតប្រហែលគាត់អត់ហ៊ានយកទៅទេព្រោះយកទៅដល់គេចាក់ខ្លួនហើយបាទចឹងមានតែយកទៅផ្លុងចោលនៅកន្លែងហ្នឹងទៅហើយរត់គេចខ្លួនបាទហើយជាមួយនឹងការកាត់សោម៉ូតូនេះខ្ញុំឃើញវីដេអូមួយនៅក្នុងប្រព័ន្ធសង្គម Facebook លោកតារាបាទបាទដែលគេថាវីដេអូឃ្លីបហ្នឹងមាននារីម្នាក់ហ្នឹងគាត់ជិះម៉ូតូបាទគេគាត់ជិះម៉ូតូទៅអញ្ចឹងគាត់ជិះទៅដល់កន្លែងដែលគាត់ត្រូវឈប់បាទគាត់ដំបងខ្ញុំបានគាត់ចាក់សោចន្ទុលទីណាបាទបាទតាពិតគាត់មិនមែនចាក់សោចន្ទុលទេគាត់ដោះចង្កឹះលេខទុកបាទដោះចង្កឹះលេខទៅបាត់ហើយគាត់ឡើងទៅអាគារសាលារបស់គាត់អញ្ចឹងណាបាទបាទបាទហើយក៏មានជនសង្ស័យ2នាក់ហ្នឹងក៏បានមកដល់បាទដល់បាទក៏កាច់បាទក៏យកជើងធាក់ហ្មងធាក់កកម៉ូតូហ្នឹងវាបាក់អញ្ចឹងណាបាទបាទដល់ពេលស្រាប់មកប្រឆេះជីកទៅគាត់មានលេខដាក់បាទលេខគាត់ថាគាត់សាងអស់ហើយបាទដល់ពេលអញ្ចឹងហើយចង្កឹះលេខយកទៅបាត់ទៀតបាទចង្កឹះបាត់ទៀតមានអីបញ្ចូលលេខបាទបើបើសិនថាគាត់អត់បានសាងលេខផ្ដាច់លេខអស់ថាឧទាហរណ៍សលេខ1មកលេខ2អាហ្នឹងអាចទៅមកបានបាទតែដល់ពេលនេះគាត់សាងលេខអស់ហើយបាទហើយដោះចង្កឹះលេខទៅបាត់ទៀតបាទមានអីមានរុញដល់ពេលអញ្ចឹងបាទក៏ខាងជួនសោះសៃពីណាយើងអត់មានវិធីហ្មងបើអត់មានចង្កឹះលេខដាក់លេខផងបាទក៏ជិះម៉ូតូទៅឡោទៅវិញហើយបាទនារីជិះម្ចាស់ម៉ូតូហ្នឹងគាត់មកដល់គាត់ដាក់ចង្កឹះលេខគាត់ជិះទៅដល់យកគាត់អញ្ចឹងតើមានសោមានសោណាប់ដល់ចង្កឹះលេខទៀតបាទតិចប្រាប់អញ្ចឹងលេងក្រុមចោខ្លះគាត់លឺអញ្ចឹងគាត់ក៏សគូចង្កឹះលេខទៅតាមបាទអញ្ចឹងអរគុណបាទសូមអនុញ្ញាតសម្រាប់ពេលសិនហើយយើងនឹងវិលជួបគ្នានៅវគ្គបន្តទៀតបាទសូមអរគុណបាទបាទ